នេះមើលទេសភាពនៅក្នុងចំការក្នុងព្រៃណាបងប្អូនពិតជាស្រស់ស្អាតណាស់អឺ ថៃ ស្រស់ស្អាតមែនទែនទេសភាពនៅស្រុកខ្មែរយើងនេះគឺជាតំបន់មួយថាពីដើមឡើយគឺសិតតែជាព្រៃទេបាទ ឆ្នាំហ្នឹងឡើងពីថា នោះមើលឃើញសិតតែចំការកស៊ូគេនៅខាងនោះគឺចំការកស៊ូរបស់ក្រុមហ៊ុនអានេះអានេះអានេះការដ្ឋានទីម៉ាននេះអានេះអានេះអានេះការដ្ឋានទីម៉ានការដ្ឋាន6នៅការដ្ឋានការដ្ឋានគេមានថាមានច្រើនមែនតើមានពុឥឡូវនេះអានេះគឺការដ្ឋានទី6គឺការដ្ឋានចំការកស៊ូក្រុមហ៊ុនចំការកស៊ូរបស់គេណា ក្រុមហ៊ុនគេថាម៉េចតាំងលេងក្រុមហ៊ុន company ហ៎ company company ហ្នឹង យកខ្មែរគេបកថា ក្រុមហ៊ុន ហេអត់មានឈ្មោះតែប៉ុណ្ណោះ ណាថា company អត់មានតែឈ្មោះក្រុមហ៊ុនដូចទេ អូនេះគឺគឺគឺ